តែសួស្តីមួយមួយបណៈជាងធ្វើក្បាលបូមទឹកបាទថ្ងៃនេះយើងរៀបចំចេញទាំងមួយឈុតទៀតអឺនេះឈុតឆ្នាំងមកទឹកកន្លះប្រភេទកោះកាច់បាទដង7ម៉ែត្រកន្លះបាទអានេះ4ម៉ែត្រកន្លះចាប់ជាប់ឆ្នាំងអានេះដង3ម៉ែត្របាទសម្រាប់តបាទប្រភេទដុំបលីយើងគឺប្រភេទមានប្រឌិតខ្សែពីនបាទម៉ាស៊ីនឆេះឲ្យបានយើងរឹតបន្តឹងអឺឈុតនេះដែររៀបចំជូនបងប្រុសតខាងផ្សារយាយទ្របស្រុកសំរោងខេត្តតាកែវបាទអរគុណច្រើនមែនតើបងប្រុសបាទអញ្ចឹងមួយមួយចង់បានឈុតពីរទឹកក៏បាន ចង់បានមកទឹកកន្លះក៏បានដែរបាទធានាគុណភាពទឹកខ្លាំងដូចគ្នាបាទមានសណាញ់មានន័យការពារសម្រាមជូនពុកម៉ែបងប្អូនមកស្អាតបាទប្រភេទដុំបលីនេះគឺស្រួលប្រើមែនតើបាទយើងមានប្រត់សម្រាប់រត់ខ្សែពៀនប្រភេទនេះគឺល្អប្រើម៉ាស៊ីនឆេះឲ្យបានយើងរឹតបតឹងវាតាក់ដុំបលីទឹកឡើងតែម្ដងបាទប្រភេទនេះស្រួលប្រើហើយធានាដៃក្រាស់ឲ្យមួយមួយអឺពុកម៉ែបងប្អូនយកទៅបើសិនជាមិនពេញចិត្តឬមួយទឹកមិនខ្លាំងបាទបញ្ជាក់ជូនថាបើសិនជាទឹកមិនខ្លាំងដាក់អីវ៉ាន់ឲ្យជាងវិញបាទ ជាងជូនលុយវិញគ្រប់ចំនួនមួយរៀលលុយខ្មែរក៏អត់ឲ្យបាត់ដែរបាទអត់កាត់ថ្លៃសេវាអត់កាត់អីទាំងអស់ដូចឲ្យពុកម៉ែបងប្អូនយកទៅប្រើសាឡបងអញ្ចឹងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនប្រជាកសិករដែលមានគោលបំណងចង់បានបាទឈុតក្បាលបូមទឹកប្រើបំពាក់ជាមួយនឹងម៉ាស៊ីនកុយយន្តដែលមានគុណភាពទឹកខ្លាំងអាចធ្វើការតំណត្រងជាមួយកាន់ផេកវណ្ណៈជាងធ្វើក្បាលបូមទឹកបានលេខ Telegram 07គុត8គុត6គុត9គុតបាទផ្ញើបាន25ខេត្តក្រុងព្រីស្វារឹងជូនអរគុណច្រើនមែនទែនមិនមួយ។